បាទសម្រាប់ឆ្នាំថ្មីឆ្នាំសកលឆ្នាំ2019នេះលោកហ៊ុនសែនបានផ្ញើសារជូនពរដល់ប្រជាពលរដ្ឋខ្មែរនៅលើ Facebook គណនី Facebook ផ្ទាល់ខ្លួនរបស់លោកថាពលរដ្ឋខ្មែរកំពុងទទួលបាននូវសុខសន្តិភាពនិងភាពសុបាយរីករាយជាមួយនឹងវិមានឈ្នះឈ្នះរបស់លោកលោកអះអាងថាភាពសុបាយរីករាយទាំងអស់នេះកើតឡើងដោយសារតែកម្ពុជាមានសុខសន្តិភាពពេញលេញលោកហ៊ុនសែនក៏បានជូនពរដល់ជនរួមជាតិទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទជួបតែសេចក្តីសុខសុភមង្គលក្នុងគ្រួសារនិងមានលាភសំណាងល្អគ្រប់គ្រប់គ្នាចាប់ពីថ្ងៃចូលឆ្នាំសកលឆ្នាំថ្មី2019នេះតទៅបាត់កាលពីថ្ងៃទី31ខែធ្នូប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលកំពុងជាប់គុំក្នុងផ្ទះបានសរសេរនៅលើគណនី Facebook របស់លោកថាសូមឲ្យទំព័រប្រវត្តិសាស្ត្រថ្មីចាប់ដើមពីមេដឹកនាំគ្រប់និន្នាការដើម្បីជាគំរូដោយបញ្ឈប់ការធ្វើនយោបាយតាមបែបអគុណធម៌មិនថាតាមរយៈការគំរាមកំហែងការលាបពណ៌ជេរប្រមាថនិងបង្ខូចគេឈ្មោះមូលបង្កាច់ហើយវិលមករកទស្សនវិជ្ជាធម៌វិញដើម្បីត្រួសត្រាយផ្លូវជូនប្រជាពលរដ្ឋជាពិសេសកូនខ្មែរចំនួនក្រោយរីឯប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនហាមមិនឲ្យចូលស្រុកវិញនោះក៏បានសរសេរនៅលើ Facebook របស់លោកកាលពីថ្ងៃទី28ខែធ្នូថាលោកនឹងវិលទៅកាន់ប្រទេសកម្ពុជាវិញនៅឆ្នាំ2019នេះហើយនៅថ្ងៃទី1ខែមករានេះលោកសំរងស៊ីបានសរសេរដោយអមនៅរូបថតចំនួន6សន្លឹករំលឹកពីអនុស្សាវរីយ៍ដែលលោកធ្លាប់ចុះជួបសួរសុខទុក្ខអាជីវករនៅតាមផ្សារថាយើងនឹងបានជួបគ្នាវិញនៅក្នុងឆ្នាំ2019នេះបាទសូមជូនពរបងប្អូនកូនក្មួយជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការចាប់ពីពេលនេះតទៅ